แต่อุ้ยมองเวทกันเหรอไม่เลยแต่ไม่แต่យាយគ្នាសាត់មកតណាមេយាយសាត់យាយសាត់ណាមេអើយមីហ៊ូណាហ៊ូណាไหนวะน่ะហ៊ូណាគឺរហ៊ូណាហាមេមកយាយគ្នាឥឡូវយើងនិយាយគ្នាចេះមកនេះចង់និយាយចេះចង់និយាយថាមិនមែនមកបង្កចំនួនបង្កបញ្ហាទេយើងមកនិយាយគ្នាដើម្បីឲ្យមានសន្តិភាពទាំងអស់គ្នាណាអត់មានបញ្ហាទេมันว่าที่มันมามันไม่ได้มาก่อปัญหาไม่ได้มาสร้างปัญหาอะไรมันแค่จะบอกว่าขับไปนู่นนี่แหละเดี๋ยวเนี่ยผมจะตัดตรงนี้ไปนี่นะเนี่ยโอเคไหมออดไม่ได้ออดอ้อยเอาไปนี่ขัดตโนไว้ไม่ทำบานเลยออดเต้ออดบานเลยบอกเรียมาเนี่ยออดอะไรออดขัดตโนเตี้ยตกใครเนาะบะใครเลยออดเต้อเมตรมั้งเต้ตะกร้าเตี้ยพออะไรไม่ได้ก็คือผมอยู่ตรงนี้แล้วมันมาខ្ញុំជឿថាបងប្អូននៅពេលដែលបានមើលវីដេអូមួយនេះបាទនឹងលួចញញឹមហើយក៏កើតទៅជាមន្ទិលសង្ស័យថាទេអានេះឈួតទេដឹងហ៎អាសៀមនេះឈួតទេដឹងហ៎ខ្ញុំជឿថាបងប្អូននឹងមានអារម្មណ៍បែបនោះដូចខ្ញុំដែររឿងនេះគឺនិយាយទាក់ទងទៅនឹងការលុបចោលនឹង MOU នឹងការឡើងទៅអានcloseជាមួយនឹងកម្ពុជានៅUN គេបាននិយាយថាមែនទែនទៅទោះបីជាលុបនៅអនុសារណៈឆ្នាំ2001បាទ MOU ដែលបានចុះសន្ធិសញ្ញាកិច្ចព្រមព្រៀងជាមួយនឹងកម្ពុជាយ៉ាងណាក៏ដោយក៏ថៃនិងកម្ពុជានឹងនៅតែមានឱកាសក្នុងការចរចាទ្វេភាគីដដែលដោយប្រើយន្តការឬមួយក៏ប្រើនៅគោលការណ៍របស់អានក្លូសហ្នឹងយកមកធ្វើជាការចរចាឬមួយក៏អង្គវេទិកាដែលមានទ្វេភាគីគឺកម្ពុជាជាមួយនឹងថៃមិនចាំបាច់ឡើងទៅ UN ក្លូសហ្នឹងក៏បានដែរអានេះគេបានបញ្ជាក់នៅក្នុងវីដេអូហ្នឹងប៉ុន្តែបញ្ហាដែលមិនអាចចរចាទ្វេភាគីបានគឺទាក់ទងទៅនឹងខ្សែបន្ទាត់ព្រំដែនត្រួតស៊ីគ្នារវាងដែនសមុទ្រថៃនិងកម្ពុជាគឺវាត្រួតស៊ីគ្នាវាខុសគ្នាពីម៉ាឡេហើយនិងឥណ្ឌូអញ្ចឹងអាត្រង់ចំណុចហ្នឹងហើយដែលមិនអាចឲ្យកម្ពុជាជាមួយនឹងថៃនេះចរចាទ្វេភាគីបានទេអាការពីនៅ MOU មិនក៏វាមិនព្រមចរចាទ្វេភាគីវានេះលុបដោយខ្លួនវាហើយវាទាមទារឲ្យមានការចរចាទ្វេភាគីដោយចង់ប្រើប្រាស់គោលការណ៍របស់អានក្លូអញ្ចឹងហើយបានខ្ញុំថាទេអានេះឈួរមួយឡប់ហើយគេបានបញ្ជាក់ទៀតវីដេអូហ្នឹងខ្ញុំដាក់មកចប់ឲ្យនៅចុងក្រោយវីដេអូរបស់ខ្ញុំគេបានបញ្ជាក់ថាប្រសិនបើមិនមែនប្រសិនបើទេការដែលឡើងទៅ UN close ជាមួយនឹងកម្ពុជាហ្នឹងគឺឱកាសក្នុងការខាត់បងនឹងច្រើនមានន័យថាពីដើមមករហូតដល់ឥឡូវថៃវាដឹងច្បាស់ណាស់ប្រសិនបើហ៊ានប្រឈមមុខនៅលើវេទិកាអន្តរជាតិជាមួយនឹងកម្ពុជាគឺថៃមានតែការខាត់បងគឺមានតែភាពអាម៉ាស់នាំមកប្រទេសវិញតែប៉ុណ្ណោះអញ្ចឹងហើយបានជាវាតែងតែព្យាយាមក្នុងការពន្យាពេលមិនថាការប្រជុំ JBC ឬមួយក៏កិច្ចព្រមព្រៀងផ្សេងៗទេវាតែងតែធ្វើការញុះញង់វាតែងតែធ្វើការរំខានមិនឲ្យដំណើរការទៅអន្តរជាតិហ្នឹងបានទេប៉ុន្តែឥឡូវអ្វីដែលថ្នាក់ដឹកនាំរបស់យើងលោកបានធ្វើលោកបានព្យាយាមលោកបានទប់ស្កាត់នៅសង្គ្រាមមិនចង់ឲ្យកើតឡើងជាលើកទី3ហ្នឹងគឺដំណើរការទៅខាងអន្តរជាតិហ្នឹងគឺយើងកំពុងតែដំណើរការបណ្ដារហូតដល់វាដឹងខ្លួនទាក់ទងនឹងរឿងអានក្លូសទៀតវាថាការដែលឡើងទៅអានក្លូសជាមួយនឹងកម្ពុជាគឺឱកាសខាតបង់គឺវាច្រើនហើយការវិភាគឃើញបែបនេះគឺមិនមែនមានតែម្នាក់ទេមិនមែនមានតែបុគ្គលទេអ្នកដែលវិភាគជំនាញអ្នកដែលមានជំនាញក្នុងការវិភាគនយោបាយរបស់ថៃអ្នកដែលមានជំនាញខាងព្រំដែនអ្នកដែលមានជំនាញខាងនយោបាយផ្សេងៗរបស់ថៃការវិភាគគឺគេដូចគ្នាទាំងអស់អ្វីដែលលោកសីហាសាកំពុងតែដើរតាមគន្លងគូវាសរបស់ប្រជាជនរបស់ប្រជាពលរដ្ឋសៀមដែលបានធ្វើការគូវាសឲ្យលោកអនុทินជាមួយនឹងលោកសីហាដែលកំពុងដើរហ្នឹងគឺជាការលក់ក្បាលលក់ជារបស់ខ្លួននៅលើឆាកអន្តរជាតិហើយនេះគឺជាការលើកឡើងរបស់អ្នកវិភាគនយោបាយរបស់ថៃស្ទើរតែគ្រប់គ្នាហើយឥឡូវនេះគឺចាញ់នៅព័ត៌មានមួយទៀតហើយគេថាប្រសិនបើមានគម្រោងក្នុងការលុបចោលនៅ MOU ឆ្នាំ2000គឺគេត្រូវតែរកវិធីសាស្ត្ររកគោលនយោបាយឬមួយក៏រកយន្តការណាមួយដើម្បីទប់ស្កាត់ជាមួយនឹងកម្ពុជាសិន
មានន័យថាប្រសិនបើគេលុបប្រសិនបើគេមានកម្រងក្នុងការលុបគេរកវិធីសាស្ត្រក្នុងការទប់ទល់ជាមួយសិនបានគេលុបចោលអញ្ចឹងមានន័យថាការលុបចោល MOU ឆ្នាំ2001ហ្នឹងវាអត់បានប្រើខួរទេវានៅឃើញលុបទៅប្រជាជនវានៅឃើញលុបទៅហើយអ្នកដែលដឹកនាំលុបចោលនៅ MOU ឆ្នាំ2001ហ្នឹងបងប្អូនប្រហែលជាស្គាល់ហើយបាទប្រហែលជាស្គាល់គឺអាចារ្យផាន់ថេពសាស្ត្រាចារ្យខាងស្រាវជ្រាវខាងចាក់រុកហ្នឹងហើយសង្គ្រាមព្រំដែនរវាងកម្ពុជាជាមួយនឹងថៃអាចារ្យផាន់ថេពហ្នឹងក៏ជាអ្នកដែលមានវត្តមាននៅក្នុងដែរបាទបើថាចាក់រុកមកចាក់រុកបងប្អូនគេអាចស្ដាប់វីដេអូទាំងស្រុងបាទខ្ញុំដាក់នៅខាងក្រោយវីដេអូនេះ MOU44 เป็นเรื่องที่เหมาะสมแล้วก็ถูกต้องแล้วนะคะแต่คราวนี้ยกเลิกแล้วโดยปกติแล้วก็ต้องมาเจรจาทวิภาคีหมายความว่าอะไรก็คือเป็นการพูดคุยกันแค่ระหว่าง2ประเทศโดยใช้หลักเกณฑ์ตามอังคลอสหรือก็คืออย่างที่ท่านพลเอกรังสีได้พูดมาว่า12ไมล์ทะเล24ไมล์ทะเล200ไมล์ทะเลอะไรก็ว่าไปเขตเศรษฐกิจจำเพาะแต่คราวนี้ประเด็นก็คือแต่ละประเทศเนี่ยเขาก็พูดคุยทวิภาคีโดยใช้หลักเกณฑ์อันคลอสกันทั้งนั้นแหละไม่ว่าจะเป็นมาเลเซียอินโดนีเซียแต่ทำไมมันมีปัญหาก็เพราะว่ามันจะมีแบบโอเวอร์แลปปิ้งคำว่าโอเวอร์แลปปิ้งก็คือเขาก็ขีดมามันโอเวอร์แลปมันทับซ้อนกันมันก็เลยต้องคุยกันนะคะเพราะฉะนั้นเนี่ยจริงๆแล้วเนี่ยการที่เราจะเข้าไปสู่กระบวนการไกล่เกลี่ยภาคบังคับเนี่ยมันก็จึงเป็นเรื่องที่ยังมีความสุ่มเสี่ยงสมยศไทยบัญพนมขากปรามกรอบหลังเกิดดอลก็ปรามตุลศาสตร์ปริกุบตนุบก็ปรามจุกจีปริจันในเอาเนียงในหลังป่าปรามกรอบจอบเนี่ยปองเป่าเดียงจีบรอดกันเตมาสู่เราคลาบวิวัยดังเปิดแมนเตไทยสมยศแผนการจับไงมาเพย์มุ้ยปีไงดับใบดังไงเพย์มุ้ยดังไงเพย์บูนไหนตอนจับเตียนđã làm pram crop lượng thom chọp này làm cơ đầy ông bơn dương này sọc ở class chùa treo bên chỗ vạch ấy nó đây thế thom đa đây cái bánh này nôm khai đàng nó miền ấy thế là ngay làm chùa chỉ bò cho khan lưới crop dù đây hỏi ประมาณขายหลังคลาเราเศร้ามาโตดเคยจังหวัดท่าสังเกรียมตัวเอาวินเน่บันไดจำรานเตก่อนดึงปรามกรอบจอบในลังเกิดใดขาดด่างมาบอกปนยังเตะมากรุบในชวัดไฟปรับตัววินในก่อนเลยไฟเลยไงออกก้นจะไม่เรียบเลยเพื่อเมียนไอ้พลายเตียนไอ้ไงตีไฟปรามเมียนไอ้พลายยังปรามไงเนี่ยเรื่องไงตีไฟปูนมาสมออกก้น